បត់យូហ្គានៅលើផ្ទៃជលសារនៃដងទន្លេដែលមានទូកអុំទៅអុំមកជាមួយអ៊ីវ៉ាន់បន្តិចបន្តួចបន្តពលើទូកនោះនេះគឺជាផ្នែកមួយនៃរបរលក់ដូររបស់អាជីវករនៅតំបន់រមណីយដ្ឋានគៀនស្វាយក្រៅធ្លាប់តែជាតំបន់ទេសចរមួយមានមនុស្សទៅកំសាន្តច្រើនបែរជាថយចុះមិនសូវមានអ្នកទៅលេងច្រើនដូចមុនអ្នកស្រីញឹមសារឿនជាអ្នកលក់មជូរនៅលើទូកលក់តាមកញ្ចុះជូនភ្ញៀវស្របតាមដងទន្លេបានឯងដឹងថាសប្តាហ៍នេះអ្នកស្រីលក់មិនសូវបានចំណូលប្រមាណទេក្រៅតែពីថ្ងៃចុងសប្តាហ៍ធ្លាក់ចំណូលដោយសារសម្បូរកន្លែងកំសាន្តច្រើននិងចំនួនអ្នកលក់ដូចគ្នាក៏ច្រើនមកថាពីមុនស្រួលឥឡូវយើងពិបាកចង់និយាយថាពេលមុនឥឡូវដូចអាហ្នឹងតាមអើយតាមការបងដឹកនេះណាពីមុនការពីអត់មានផ្លូវលឿនលឿនជាស្វ័យគឺសម្បូរកន្លែងគេមកអាសាមកដើរលេងហ្នឹងដល់ពេលមានផ្លូវលឿនលឿនមកដូចអត់សូវគេផ្លូវគេវាថាទៅវិញទៅមកដើរលេងល្ងាចវិលវិញឲ្យបានចឹងអូនទៅពេលមកយើងនេះឥឡូវយើងស្ងាត់ដែរគាត់ថាសារអាទិត្យនៅតែមនុស្សច្រើនចឹងថ្ងៃបន់អីគាត់ថាថ្ងៃធម្មតាវាអត់សូវទេមួយមួយចឹងអូនដល់បន់ទៀតមនុស្សច្រើនសារអាទិត្យគ្រាន់បើចឹងលក់តាដាតើអូនគាត់ថាយើងអីវ៉ាន់វាលក់ដូចមុនដូចថាមុនយើងលក់មួយមុខ10មួយមុខ10ឥឡូវវាធ្លាក់នៅ5អញ្ចឹងណានៅ5អញ្ចឹងគេថាមួយមុខធ្លាប់10គីឡូតែឥឡូវយើងធ្លាក់ដូចថាស្វាយពធាមួយមុខទៅ5នេះត្បិតរបរមួយនេះមើលទៅត្រឹមជារបរតូចតាចតែសម្រាប់អ្នកស្រីញឹមសារឿនវាគឺជាឆ្នាំងបាយរបស់អ្នកស្រីគាត់ថាយើងចំណេញដែរបានតិចតួអញ្ចឹងគាត់ថាយើងគប់ម៉ាននេះអីអញ្ចឹងថាវាឲ្យដូចមុនអត់ទេវាដូចបុនអញ្ចឹងអូនណាបន្តិចតួចអីអញ្ចឹងទៅគាត់បានមកចាយបានអញ្ចឹងណាចាប់តាំងពីអ្នកស្រីញឹមសារឿនដើរក្នុងអាជីពមួយនេះបាន4ឆ្នាំអ្នកស្រីថាក្រៅពីតំបន់ទេសចរនិងអ្នកលក់ដូចគ្នាកាលឡើងអ្នកស្រីថារដូវវស្សាក៏ជារដូវមួយដែលជាឧបសគ្គសម្រាប់អ្នកស្រីព្រោះជារដូវដែលមានភ្លៀងធ្លាក់ធ្វើឲ្យអ្នកស្រីពិបាកក្នុងការលក់ដូរជូនភ្ញៀវពេលភ្លៀងម្ដងរត់លោហ្នឹងអូនឯងយកហូរឡៃជ្រោកហូរអីអញ្ចឹងណាចង់និយាយថាពេលមេឃភ្លៀងអញ្ចឹងយើងលក់បានទេកាលណាតែយើងឃើញភ្លៀងវាល្អិចអីចឹងដូចខ្យងអីចឹងអូនទោះយើងបាំងឆ័ត្រក៏វានៅទឹកអីចូលចឹងអញ្ចឹងយើងលក់បានទេអូននិយាយទៅយើងលក់បានតែពេលមេឃរាំងទេភ្លៀងគឺយើងពិបាកលក់អ្នកញ៉ាំគេមើលដែរបើភ្លៀងល្អិចអីចឹងគេញ៉ាំទេវាពិបាកអញ្ចឹងអូនណាមិនខុសពីស្ត្រីខាងលើនោះទេអ្នកស្រីលូនស្រីលីនក៏តោងត្អែពីការស្ងាត់ភ្ញៀវផងដែរបើតាមអ្នកស្រីលីនថាលក់សពថ្ងៃគឺពឹងផ្អែកតែលើថ្ងៃចុងសប្តាហ៍និងថ្ងៃបុណ្យទានម្ដងទេក្រៅពីនោះគឺបានត្រឹមតែមួយចាយប៉ុណ្ណោះគាត់ថាខងហើយវាមានម៉ូតទឹកជាងសាទឹកវាស្រួលលក់ចឹងហើយថ្ងៃមានមួយមកយើពេលមកវាខនបានឥឡូវវាមកមួយអញ្ចឹងក្រៅថ្ងៃមាន4 11ក្រៅបើសើទឹកវាពេញគ្រែអញ្ចឹងបើចំណាយប្រចាំថ្ងៃហូរមួយថ្ងៃចាយមួយថ្ងៃនិយាយវាថាសល់គឺអត់សល់ក្រឡេកទៅមើលអ្នកលក់ខ្យងម្នាក់ទៀតដែលបានចូលទូកក្បែរកញ្ចុះបានឆ្លៀតពេលនៃការលក់របស់ខ្លួននោះនេះគឺជាអ្នកស្រីនូរ៉ានអ្នកស្រីនូរ៉ានថាការខ្លួនចាប់លក់ដំបងមិនមែនលក់តិចតួចបែបនេះនោះទេគឺដាក់អីវ៉ាន់សឹងតែពេញទូកអ្នកស្រីបញ្ជាក់ទៀតថាក្នុងមួយថ្ងៃអ្នកស្រីអាចលក់បានពី30ទៅ40ម៉ឺនចំណែកបច្ចុប្បន្នបានត្រឹមតែ10ម៉ឺនគឺសឹងមិនបានផង
អូឥឡូវលក់បានដូចមុននេះមុនលក់បានលុយលក់ច្រើនថ្ងៃសិត30ម៉ឺន40ម៉ឺនឥឡូវលក់ថ្ងៃម្បាន10ម៉ឺនហោះ8ម៉ឺនបើសារអាទិត្យជាង10ម៉ឺន20ម៉ឺនទេអស់ហើយលក់ទៅធំជំនាន់ខ្ញុំលក់មុនម៉ោង1ម៉ោង2ឲ្យអស់ហើយអីវ៉ាន់ឲ្យលក់មិនតិចចឹងច្រើនដល់ពេញមិនមិនទូកមានអ្នកមកលេងច្រើនជំនាន់អ៊ុនតាក់អីមកលេងនឹងសុវ័យលក់ឥឡូវលក់ដល់ម៉ោង5បានទៅផ្ទះមុនម៉ោង1ម៉ោង2ទៅផ្ទះហើយជំនាន់ខ្ញុំលក់តាពេលដបងគេមកលេងញ៉ឹងឥឡូវយ៉ាប្រលុយមានដូចជំនាន់មុនទេតែឥឡូវអ្នកលក់ក៏ច្រើនជំនាន់មុនអ្នកលក់តិចទេណាឥឡូវអ្នកលក់ច្រើនដល់10ទូមុនលក់តែ2 3ទូបើទោះជាអ្នកស្រីនូរ៉ានបានលក់នៅតាមដងទន្លេនៃរមណីយដ្ឋានគៀនស្វាយក្រៅបានច្រើនឆ្នាំក៏ពិតមែនតែសម្រាប់អ្នកស្រីការលក់នេះក៏មានផលលំបាកខ្លះដែរអត់ដើរលិចដើរអីទេលក់ខ្លាចតែលោកខាយទឹកអីហៀនអ៊ំឯងហៀនអ៊ំចេញទៅកដាទៅអីអ៊ំតាមគៀនគៀនទៅទលេធំមុនមិនទលេទូចឹងដីគោកឡើងអស់ហើយហ្នឹងមិនខុសពីអាជីវករផ្សេងៗជាអ្នកលក់តាមទូកលើដងទន្លេម្នាក់ទៀតអ្នកស្រីនូរ៉នជាអ្នកលក់ទឹកកកឈូសរួមនឹងផ្លែឈើបន្តិចបន្តួចទៀតបានឲ្យដឹងដែរថារបងមួយនេះបានធ្លាក់ចំនួនលក់គឺដោយសារមានចំនួនទេសចរច្រើនរួមនឹងចំនួនអ្នកលក់ច្រើនជាងមុនតែសម្រាប់អ្នកស្រីគឺមិនបោះបង់របរនេះឡើយត្បិតរបរមួយនេះជួយគ្រួសារអ្នកស្រីបានច្រើនពិបាកដែរនឹងក្តៅឃ្លីងឃ្លងវេទនាដែរតែជាតស៊ូទៅនឹងជីវិតយើងព្រោះយើងអត់រហូតអីយើងពិបាកយើងអត់មកលក់ក៏អត់អីចិញ្ចឹមកូនចិញ្ចឹមអីរៀនអញ្ចឹងណា